បាទពីមកបន្តិចផ្ដល់ជូននៅការថែមជូននៅ HS Max ស្អាតល្អថ្មកានសេវាខ្លាំងអ៊ីនធឺណិតលឿនបាទម្សិលនេះគឺយើងមើលទៅលើគូតការប្រើប្រាស់ផ្សេងផ្សេងតួនិងសំបកគឺនៅល្អមែនទែនក៏ទោះបីជាវាពណ៌ខ្មៅ256យើងថែមដុំស៊ីន skin សូមជូនលក់ឲ្យតែ510ទេបាទនេះ 256G បងប្អូនស្រឡាញ់អាចអញ្ជើញមកមើលផ្ទាល់បានបាទនៅផ្លូវកម្មជាក្រៅមុខ Pizza Company បាទម្សិលនេះគឺ LLA ធានាឲ្យត្រឹមត្រូវអត់មានបញ្ហាអីទេបងទាំងអស់គ្នាបាទសបកតួហ្វ្រេមវាអីនៅចិតចិតល្អថ្មវាអីគឺនៅកាន់មែនទែនតែម្ដងគូសាក់នៅប្រើបានល្អតែម្ដងបាទ256 510បងស្រឡាញ់ដាក់លេខទូរស័ព្ទក្នុង Telegram ខាងក្រោមអេ Telegram អ្នកមួយទទួលបានការបញ្ចុះតម្លៃនៅហាងម៉ាញ់យទិកស្មាតហ្វូនមានការថែមជូនមួយសេតបាទប្រភេទនេះធានាជូន510បងបាទគុនចាអ្នកចាំបានអាចជឿមើលផ្ទាល់បាននៅហាងផ្ទាល់បង510បាទជួបគ្នានៅវីដេអូបាទបន្តទៀត